បាទខ្ញុំបាទជាអគ្គនាយកម្ចាស់ brand ទូវិស័យឥឡូវមានគ្រោះថ្នាក់ចរាចរណ៍ចំពោះបងប្រុសនេះបង 7000រៀលទេណាបាទចឹងសូមម្ដងទៀតបច្ច័យកសាង347,000រៀល ព្រោះឲ្យឲ្យដឹងថាអឺយើងមានទទួលខុសត្រូវជាមួយគ្នាកុំឲ្យមានបញ្ហាទៅថ្ងៃមុខទៀត បាទចឹងបាទតកោប ការ កោ បើកបរនេះ បាទតកោ យើងអត់ប្រយ័ត្នរៀងខ្លួនអញ្ចឹងយើងសូមសម្រួលថាឥឡូវខូចអស់នេះខ្ញុំអត់ឲ្យបងឯងសងទេ បាទ បាទខ្ញុំអត់ឲ្យបងឯងសងទេខ្ញុំចាំប្រេនខ្ញុំអត់ខ្វល់រឿងលុយប៉ុណ្្នឹងទេប៉ុន្តែសំខាន់ ឆ្នាំថ្មីយើងខាងមុខនេះ គឺដូចខ្ញុំនិយាយចឹង ថ្ងៃ ឥឡូវខ្ញុំខូចអស់ហើយ បាទត្រូវ បាទ ថ្ងៃ ហើយឥឡូវបងថា ទី បាទ 1 ឥឡូវបងថាបងអត់មានលទ្ធភាពជួយខ្ញុំទេបាទអត់អីទេឥឡូវរួចក៏រួចចុះតែឥឡូវថ្ងៃក្រោយបងជិះយឺតយឺតតិចទៅផ្លូវវត្ត ផ្លូវវត្តអាចជិះលឿនបានទេណាបងណាបាទឥឡូវតិចហើយម៉ូតូខ្ញុំ ប្រាប់ អញ្ចឹងខ្ញុំដាក់ដល់គ្រូឲ្យអត់យកលុយមកឯងកាក់មួយសេនទេណាអញ្ចឹងបញ្ចប់ឲ្យឯងជួសជុលខ្លួនឯងទៅណានេះមិនថយសង មួយដដែលបាទវេលា បាយមិនតិចទេបើអត់ចាក់តិចទេផ្លូវត្រង់ក៏ដោយផ្លូវវាក៏ដោយវាអត់សំខាន់ទេបងបាទសំខាន់ខ្ញុំម៉ូតូខ្ញុំខ្ទេច ភូមិតកាំងថ្មបាទលោកទេសនា បាយអស់តែមកតិចទេបាយមកវិញអស់ តាមទី2 ទៅរួចគ្នា តែឥឡូវរួចក៏រួចទៅ បាទ តែថ្ងៃក្រោយសូមបងប្រយ័ត្នតិចតោះបាទ បាទភូមិស្វាយឧត្តម